non-profit organization ប្រែថាអង្គការដែលមិនស្វែងរកប្រាក់ចំណេញហៅថាអង្គការក្រៅរដ្ឋាភិបាលនោះបងប្អូន non organization អង្គការក្រៅរដ្ឋាភិបាលដែលពេល non profit organization ប្រែថាអង្គការដែលមិនស្វែងរកប្រាក់ចំណេញណាអញ្ចឹងអង្គការដែលមិនស្វែងរកប្រាក់ចំណេញបានធ្វើ has done នឹងបានធ្វើ a lot of good ណាបានធ្វើសកម្មភាពល្អល្អជាច្រើន a lot of good good នឹងកន្លែងនេះសំដៅទៅលើអំពើល្អឬក៏សកម្មភាពល្អល្អ a lot of good in the communityនៅក្នុងសហគមន៍អូខេសួស្តីបងប្អូនប្រិមិត្តអ្នករៀននៅភាសាអង់គ្លេសបាទថ្ងៃនេះខ្ញុំនឹងយករបៀបក្នុងការប្រើប្រាស់ពាក្យ make ឬក៏ do ឬក៏ do ឬក៏ make ណាមកបរៀនបងប្អូនជាបន្តដោយសារវីដេអូឃ្លីបរបស់មុនខ្ញុំបរៀនរបៀបក្នុងការប្រើប្រាស់ do ភាគ1ឥឡូវចូលមកដល់ការប្រើប្រាស់ do ភាគ2ហើយនឹងយើងមានវគ្គបន្តទៀតរហូតដល់បញ្ចប់ការប្រើប្រាស់ do ឬក៏ make ណាអូខេចង់ដឹងថាតើវគ្គ2នេះដែលយើងមករៀនការប្រើប្រាស់ do ឬក៏ make ហ្នឹងមានអីខ្លះមានចំណុចពិសេសអីខ្លះបងប្អូនមករៀនជាមួយនឹងខ្ញុំបាទតែម្ដងដូចតទៅណាបាទអូខេបងប្អូនក៏លេខមកមើលណាបងប្អូនក៏លេខមកមើល do or make continued continued ហ្នឹងយើងបន្តណាយើងបន្តរបៀបក្នុងការប្រើប្រាស់ do ឬក៏ make បន្តអំពីវីដេអូឃ្លីបមុនណាបងប្អូនអូខេអញ្ចឹងចំណុចទី1ដែលបងប្អូនរៀននៅក្នុងវីដេអូឃ្លីបលើកមុនគឺការប្រើប្រាស់ do ឬក៏ make ចំណុចទី1ហ្នឹងគឺពាក់ព័ន្ធជាមួយនឹង housework អញ្ចឹង housework គឺគេប្រើប្រាស់ do ណាដល់ចំណុចទី2នេះគឺការប្រើប្រាស់ do នៅក្នុងទម្រង់ work or study ណាគេប្រើប្រាស់ do ឬក៏ work នៅក្នុងលក្ខខណ្ឌឬក៏សកម្មភាពដែលពាក់ព័ន្ធជាមួយនឹងការងារឬក៏សកម្មភាពដែលពាក់ព័ន្ធជាមួយនឹងការសិក្សា work or study ណាបងប្អូនអូខេឧទាហរណ៍ណាឧទាហរណ៍ថា I can't go out this weekend I have to do some work on an extra projectNah? I can't go out this weekend. I have to do some work on an extra project. មានន័យថាខ្ញុំអត់អាចចេញទៅក្រៅបានទេណាខ្ញុំអត់អាចចេញទៅក្រៅបានទេ this weekend ចុងសប្តាហ៍នេះ I have to do ណាឃើញពាក្យ to do ឯងបងប្អូនឃើញ do ទេខ្ញុំត្រូវណា I have to ប្រែថាខ្ញុំត្រូវខ្ញុំត្រូវធ្វើកិច្ចការមួយចំនួនទៀតស្ដីអំពីគម្រោង project ណាគម្រោងបន្ថែមមួយទៀតអញ្ចឹងខ្ញុំត្រូវធ្វើកិច្ចការមួយទៀតដែលកិច្ចការហ្នឹងគឺពាក់ព័ន្ធជាមួយនឹងគម្រោងបន្ថែមថ្មីទៀតណាគម្រោងបន្ថែមអញ្ចឹង do some work ឃើញបងប្អូនឃើញកន្លែងនេះទេ do some work ហ្នឹងគឺពាក់ព័ន្ធជាមួយនឹងការងារណា do some work បងប្អូនដាក់តាក់ទងជាមួយនឹងការសិក្សាក៏បានដែរដូច do homework អីនោះបងប្អូន do homework ហ្នឹងក៏ជាប្រភេទនៃការសិក្សាដូគេប្រើនៅក្នុងលក្ខខណ្ឌទី2នេះគឺឲ្យតែសកម្មភាពនឹងវាពាក់ព័ន្ធជាមួយនឹងការងារសកម្មភាពនឹងវាពាក់ព័ន្ធជាមួយនឹងការសិក្សាគឺបងប្អូនត្រូវប្រើប្រាស់ do ជាចាំបាច់អត់ប្រើប្រាស់ make អត់អាចប្រើប្រាស់ make បានទេណាបងប្អូនបងប្អូនមើលចំណុចទី2ណាចំណុចទី2 I do at least half an hour of exercise នេះបងប្អូនឃើញ exercise every dayខ្ញុំធ្វើលំខ្ញុំធ្វើលំហាត់ប្រាណ at least ហ្នឹងយ៉ាងហោចណាស់ at least ខ្ញុំធ្វើអានេះប្រែថាខ្ញុំធ្វើលំហាត់ប្រាណហ្នឹងយ៉ាងតិចណាស់ at least ហ្នឹងយ៉ាងហោចណាស់ក៏បានយ៉ាងតិចណាស់ក៏បានកន្លះម៉ោង half an hour half an hour កន្លះម៉ោងរៀងរាល់ថ្ងៃឬក៏យើងបកពីនេះមួយក៏បានរៀងរាល់ថ្ងៃខ្ញុំធ្វើលំហាត់ប្រាណយ៉ាងតិចណាស់ក្នុងកន្លះម៉ោងក្នុងមួយថ្ងៃI do at least half an hour of exercise every day. ខ្ញុំធ្វើលំហាត់ប្រាណយ៉ាងតិចណាស់កន្លះម៉ោងរៀងរាល់ថ្ងៃ។អូខេខ្ញុំធ្វើលំហាត់ប្រាណយ៉ាងតិចណាស់កន្លះម៉ោងរៀងរាល់ថ្ងៃ។បងប្អូនឃើញពាក្យ do exercise ធ្វើលំហាត់ប្រាណអាហ្នឹងគឺតាក់ទងនឹងអីគេ?តាក់ទងនឹង work កិច្ចការងារប្រចាំថ្ងៃដែរណាបងប្អូន។អញ្ចឹងគឺយើងប្រើប្រាស់ do ឲ្យបងប្អូនណា។អូខេសង្ឃឹមថាបងប្អូនយល់ហើយណាបងប្អូន។អូខេមកដល់ចំណុចទី3ណាបងប្អូនចំណុចទី3នេះគឺការប្រើប្រាស់ do នៅក្នុងលក្ខខណ្ឌមួយ general good or bad action យើងប្រើប្រាស់ do នៅក្នុង
ลขันของการในยีเตตองจมูกนั่งสกรรมแบบเพียบตู้เต๋อได้สกรรมเพียบนั่งบางฮันปีสกรรมเพียบอักระหรือกลอคือ general good or bad action คือสกรรมแบบเพียบอักระหรือกลอตู้เต๋ออันนั้นคือยังตราปรับปรับเพียดูได้อุติห์อุติห์ท่า are you doing anything okay are you doing anything special for your birthdayAre you doing anything special for your birthday? ប្រែថាម៉េច? Are you doing នេះប្រយោគនេះជាប្រយោគអីគេបងប្អូន? បាទ ជាប្រយោគ present continuous. អញ្ចឹង កន្លែងនេះអត់មែនប្រែថាកំពុងទេ ប្រយោគ present continuous មែនក៏មិនតែអត់មែនប្រែថាកំពុងទេ អានេះជា continuous tense express future time ណា future expression គឺមានន័យថាប្រយោគកន្លែងនេះគឺជាប្រយោគ present continuous មែនក៏ប៉ុន្តែបង្ហាញអំពីពេលវេលាអនាគតឧទាហរណ៍ Are you doing anything special for your birthday? តើអ្នកឯងនឹងទេកន្លែងនេះប្រែថានឹងអត់មានប្រែថាកំពុងទេបងប្អូនតើអ្នកឯងនឹងធ្វើអីខ្លះ anything តើអ្នកឯងនឹងធ្វើអីខ្លះពិសេសណាពិសេសអ្នកឯងនឹងធ្វើអីពិសេសណា anything special ធ្វើអីពិសេសFor your birthday, ចំពោះថ្ងៃខួបកំណើតរបស់អ្នកឃើញទេ Are you doing anything special for your birthday? តើនឹងឯងនឹងធ្វើអីពិសេសខ្លះទេក្នុងថ្ងៃខួបកំណើតរបស់អ្នកអូខេចាំ doing anything special day ថ្ងៃនេះសកម្មភាពរបស់វាយ៉ាងម៉េចបងប្អូនល្អឬអាក្រក់ general good action មិនចឹង general good action ចឹងគឺការណាប្រើក្នុងសកម្មភាពដែលល្អអញ្ចឹងគឺយើងត្រូវប្រើប្រាស់ do អត់ប្រើប្រាស់ makeมันแมนចេញមកយកមកដាក់ are you making អីគឺខុសហើយណាបងប្អូនអញ្ចឹងប្រើ do ណា are you doing anything special for your birthday តោះណាយើងបងប្អូនបាទមួយទៀតណាឧទាហរណ៍មួយទៀត the non profit organization has done a lot of good in the community the non profit organizationhas done a lot of good in the community មានន័យថា organization អង្គការណាអង្គការដែលមិនស្វែងរកប្រាក់ចំណេញណាអង្គការដែលមិនស្វែងរកប្រាក់ចំណេញបានធ្វើកិច្ចការងារជាច្រើនបានធ្វើកិច្ចការងារល្អល្អជាច្រើននៅក្នុងសហគមន៍ okay in the community អញ្ចឹងបងប្អូនតន់ណាអញ្ចឹងខ្ញុំសរុបមកវិញណាបងប្អូនអញ្ចឹងខ្ញុំអាចនិយាយបានថាយើងបញ្ចប់នៅក្នុងការប្រើប្រាស់ do ណានៅសប make មួយទៀតណា make បងប្អូននឹងសិក្សាភាគបន្តទៀតណាអញ្ចឹងចំណុចដែលយើងមកសិក្សាក្នុងការប្រើប្រាស់ do បងប្អូនបានរៀនពីវីដេអូឃ្លីបមុនហើយគឺតាក់ទងជាមួយនឹងការប្រើប្រាស់ do គឺប្រើក្នុងទម្រង់អីគេបងប្អូនគឺ perform action មិនអញ្ចឹងសកម្មនៅពេលដែលនរណាម្នាក់បង្កើតនៅសកម្មភាពអីមួយដែលសកម្មភាពទាំងអស់នឹងវាជាកិច្ចការងារដែលកើតឡើងដដែលដោយប្រើប្រាស់ក្នុងចំណុចទី1តកតងជាមួយនឹង housework កិច្ចការងារផ្ទះទី2គឺការប្រើប្រាស់ do នឹងនៅក្នុងទម្រង់នៃការធ្វើកិច្ចការងារឬក៏ការសិក្សាយើងត្រូវប្រើប្រាស់ do ហើយចំណុចទី3នេះគឺប្រើប្រាស់នៅក្នុងសកម្មភាពល្អឬក៏អាក្រក់ទូទៅអានឹងគឺយើងប្រើប្រាស់ do ណាអញ្ចឹងសង្ឃឹមដល់បងប្អូនចាំហើយនៅពេលដែលខ្ញុំបរៀនចប់ do ឬក៏ make ចប់ទាំង2ហើយខ្ញុំនឹងដាក់លំហាត់ឲ្យបងប្អូនធ្វើតេស្តតើបងប្អូនចាំបានកម្រិតប៉ុណ្ណាបាទអរគុណបាទកុំភ្លេចតាមដានវីដេអូក្រោយៗទៀតណាបាទអរគុណបាយបាយបាទ